ម្ដេចអគ្គមហាពញាចក្រីហ៊ីសំរិនបដិសន្ធរកិច្ចផ្លូវការគណៈប្រតិភូជនខ្ពស់សភាសាធារណរដ្ឋសង្ហបុរីនៅក្នុងឱកាសបំពេញទស្សនកិច្ចជាផ្លូវការនិងជាមិត្តភាពនៅព្រះរាជាណាចក្រកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែឧសភាឆ្នាំ2015ដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងស្ថាប័ននីតិបញ្ញត្តិប្រទេសទាំងពីរកម្ពុជាសង្ហបុរីឲ្យកាន់តែរីកចម្រើនទ្វេឡើងថែមទៀតគណៈប្រតិភូជនខ្ពស់សាធារណរដ្ឋសង្ហបុរីដឹកនាំដោយលោកជំទាវហាលីម៉ាយ៉ាកុបប្រធានសភាសាធារណរដ្ឋសង្ហបុរីត្រូវបានការធ្វើបដិសន្ធរកិច្ចទទួលជាផ្លូវការនៅវិមានរដ្ឋសភាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2015ពីសមាភិកីកម្ពុជាសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវសមាជិកសមាជិការដ្ឋសភាថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានរដ្ឋសភានៅក្នុងឱកាសនោះសម្ដេចអគ្គមហាពញាចក្រីហេងសំរិននិងសមាភិកីសង្ហបុរីលោកជំទាវហាលីម៉ាយ៉ាកុបបានអញ្ជើញគរុភ្លេងជាតិប្រទេសទាំងពីរសង្ហបុរីកម្ពុជានិងអញ្ជើញត្រួតពលកងកិត្តិយសក្នុងទិដ្ឋភាពដូចតទៅលោកជំទាវ
នៅក្នុងជំនួបពិភាក្សាទ្វេភាគីជាមួយលោកជំទាវហាលីម៉ាយ៉ាកុបប្រធានសភាសាធារណរដ្ឋសិង្ហបុរីនៅវិមានរដ្ឋសភាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2015សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានលោកជំទាវហាលីម៉ាយ៉ាកុបព្រមទាំងបានចាត់ទុកដំណើរទស្សនកិច្ចរបស់លោកជំទាវប្រធាននៅពេលនេះបានផ្ដល់នូវកិត្តិយសសម្រាប់ព្រះរាជាណាចក្រកម្ពុជានិងបានបង្ហាញពីការបន្តពូនជ្រឹមទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាសិង្ហបុរីឲ្យកាន់តែរឹងមាំខ្លាំងក្លាឡើងថែមទៀតជាពិសេសស្ថាប័ននីតិបញ្ញត្តិនៃប្រទេសទាំងពីរសម្តេចអគ្គមហាពញាចក្រីហេងសំរិនបានជំរាបជូនសមាភិកីសិង្ហបុរីអំពីសភាពការវិវត្តនយោបាយរបស់កម្ពុជាចាប់តាំងពីក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសរហូតមកដល់ពេលបច្ចុប្បន្នទន្ទឹមនឹងនេះសម្តេចប្រធានរដ្ឋសភាបានជំរាបជូនពីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដោយសម្តេចបានបញ្ជាក់ថាសន្តិភាពស្ថិរភាពនយោបាយនិងការឯកភាពជាតិទាំងស្រុងបានធ្វើឲ្យកម្ពុជាទទួលបាននូវការអភិវឌ្ឍជាមួយនឹងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពរហូតដល់បច្ចុប្បន្នសម្តេចក៏បានជំរាបជូនផងដែរអំពីរចនាសម្ព័ន្ធដឹកនាំរបស់រដ្ឋសភាកម្ពុជាក៏ដូចជាទូនីតិរបស់រដ្ឋសភាដែលមានមុខងារចំនួន3គឺធ្វើច្បាប់អនុម័តច្បាប់តាមដានការអនុវត្តច្បាប់ភាពជាតំណាងរបស់ប្រជាពលរដ្ឋជាមួយគ្នានេះសម្តេចក៏បានលើកឡើងថាប្រទេសយើងទាំងពីរកម្ពុជាសិង្ហបុរីមានទំនាក់ទំនងជាមួយគ្នាជាយូរលង់ណាស់មកហើយហើយទំនាក់ទំនងនេះត្រូវបានបន្តពូនជ្រំដោយអ្នកជំនាន់ក្រោយឲ្យកាន់តែរឹងមាំថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃសម្តេចមានប្រសាសន៍បញ្ជាក់ទៀតថាសិង្ហបុរីកំពុងមានទូនីតិយ៉ាងសំខាន់នៅក្នុងការជួយរួមចំណែកអភិវឌ្ឍប្រទេសកម្ពុជាក្នុងនាមប្រជាជនកម្ពុជាសម្តេចបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនសិង្ហបុរីដែលបានជួយឧបត្ថម្ភដល់ប្រជាជនកម្ពុជានៅគ្រប់ដំណាក់កាលតាំងពីដំណាក់កាលស្វែងរកសន្តិភាពផ្សះផ្សាជាតិរហូតដល់ការអភិវឌ្ឍប្រទេសជាតិបច្ចុប្បន្នជាមួយគ្នានេះសម្តេចអគ្គមហាពញាចក្រីហេងសំរិនបានសំណូមពរដល់លោកជំទាវប្រធានរដ្ឋសភាសិង្ហបុរីចំនួន3ចំណុចរួមមានទី1បន្តពង្រឹងកិច្ចសហប្រតិបត្តិការរវាងរដ្ឋសភាប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅថែមទៀតទី2បន្តជួយគាំទ្រការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាជាពិសេសស្ថាប័នរដ្ឋសភាកម្ពុជាតែម្ដងនិងទី3ជួយផ្សព្វផ្សាយលើកទឹកចិត្តប្រជាជនសិង្ហបុរីមកធ្វើវិនិយោគនិងទេសចរនៅកម្ពុជាលោកជំទាវហាលីម៉ាយ៉ាកុបបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចអគ្គមហាពញាចក្រីហេងសំរិនព្រមទាំងថ្នាក់ដឹកនាំរដ្ឋសភាកម្ពុជាដែលបានបដិសន្ធារកិច្ចទទួលយ៉ាងកក់ក្តៅដល់លោកជំទាវព្រមទាំងគណៈប្រតិភូទាំងអស់លោកជំទាវមានប្រសាសន៍ថាកម្ពុជាជាប្រទេសទី1ដែលលោកជំទាវជ្រើសយកសម្រាប់ដំណើរទស្សនកិច្ចបន្ទាប់ពីលោកជំទាវបានទទួលតំណែងជាប្រធានសភាសាធារណរដ្ឋសិង្ហបុរីដោយលោកជំទាវយល់ថាកម្ពុជាគឺជាដៃគូដ៏ពិសេសសម្រាប់សិង្ហបុរីហើយដំណើរទស្សនកិច្ចនេះពេលនេះក្នុងគោលបំណងដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងចំណងមិត្តភាពសាមគ្គីភាពនឹងកិច្ចសហប្រតិបត្តិការរវាងសាធារណរដ្ឋសិង្ហបុរីនិងព្រះរាជាណាចក្រកម្ពុជាដែលមានតាំងពីជំនាន់ឯកឧត្តមលីខ្វាងយូជាមួយនឹងព្រះករុណាព្រះបរមរតនកោដ្ឋលោកជំទាវបន្តថាកម្ពុជាសិង្ហបុរីមានទំនាក់ទំនងល្អជាមួយគ្នាជាយូរលង់ណាស់មកហើយនេះជាឱកាសសម្រាប់លោកជំទាវបន្តពង្រឹងនិងពង្រីកនៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែមានភាពរឹងមាំថែមមួយកម្រិតទៀត
ពាក់ព័ន្ធទៅនឹងសំណុំពរចំនួន3ចំណុចដែលសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានលើកឡើងនោះលោកជំទាវហាលីម៉ាស់យ៉ាកូបបានបញ្ជាក់ថាចំពោះការអភិវឌ្ឍធនធានមនុស្សគឺសង្ហបុរីមានកម្មវិធីសហប្រតិបត្តិការជាច្រើនជាមួយកម្ពុជាពាក់ព័ន្ធទៅនឹងវិស័យបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកភាសាអង់គ្លេសនិងកុំព្យូទ័រហើយកន្លងមកសង្ហបុរីបានជួយបណ្ដុះបណ្ដាលមន្ត្រីកម្ពុជាបានប្រមាណជាង 10,000 នាក់ជាមួយគ្នានេះលោកជំទាវនឹងពិនិត្យបន្ថែមអំពីកម្មវិធីបណ្ដុះបណ្ដាលពាក់ព័ន្ធដល់មន្ត្រីរដ្ឋសភាកម្ពុជាលោកជំទាវប្រធានរដ្ឋសភាសង្ហបុរីនឹងព្យាយាមជំរុញលើកទឹកចិត្តបន្ថែមទៀតចំពោះអ្នកវិនិយោគិនពីសង្ហបុរីឲ្យមកកម្ពុជាឲ្យបានកាន់តែច្រើនដែលបច្ចុប្បន្នវិនិយោគិនសង្ហបុរីបានដាក់ទុនវិនិយោគនៅកម្ពុជាមានប្រមាណជាង 1,000 លានដុល្លារអាមេរិកទាំងនេះដោយសារមានការគាំទ្រនិងការផ្តល់ទំនុកចិត្តពីរាជរដ្ឋាភិបាលកម្ពុជាចំពោះអ្នកវិនិយោគពីបរទេសជាមួយគ្នានេះលោកជំទាវប្រធានរដ្ឋសភាសង្ហបុរីបានឯកភាពបន្តពង្រឹងកិច្ចសហប្រតិបត្តិការរវាងសភាប្រទេសទាំងពីរតាមរយៈនៃការផ្លាស់ប្តូរទស្សនកិច្ចគ្នាទៅវិញទៅមកនិងការគាំទ្រគ្នាទៅលើវេទិកាអន្តរជាតិនានាក្នុងឱកាសនោះលោកជំទាវហាលីម៉ាស់យ៉ាកូបបានអញ្ជើញសម្តេចអគ្គមហាពញាចក្រីហេងសំរិនដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចនៅសាធារណរដ្ឋសង្ហបុរីនៅពេលវេលាណាមួយសមស្របជំនួបពិភាក្សាការងារសម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនជាមួយលោកជំទាវហាលីម៉ាស់យ៉ាកូបប្រធានសភាសាធារណរដ្ឋសង្ហបុរីក្នុងជំនួបពិភាក្សាការងារជាមួយលោកជំទាវហាលីម៉ាយ៉ាកូបប្រធានសភានៃសាធារណរដ្ឋសង្ហបុរីដែលធ្វើឡើងនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីព្រឹកថ្ងៃទី7សុភាសម្តេចអគ្គមហាសេនាបតីឌីជហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាមានប្រសាសន៍សម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្តៅបំផុតជូនចំពោះលោកជំទាវហាលីម៉ាយ៉ាកូបនៅគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាតាមរយៈកិច្ចពិភាក្សាគ្នានោះដែរសម្ដេចឌីជូនាយករដ្ឋមន្ត្រីបានផ្ដល់នូវសេចក្តីសង្ឃឹមថាទស្សនកិច្ចនេះនឹងជំរុញនូវទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃប្រទេសទាំងពីរកម្ពុជាសង្ហបុរីកាន់តែរឹងមាំទ្វេឡើងថែមទៀតជាមួយគ្នានេះសម្ដេចឌីជូបានចាត់ទុកថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូសភាសង្ហបុរីមកកាន់ប្រទេសកម្ពុជានៅពេលនេះគឺជាព្រឹត្តិការណ៍ថ្មីមួយទៀតនៃទំនាក់ទំនងទ្វេភាគីរបស់ប្រទេសទាំងពីរដែលជាចំណែកមួយដ៏សំខាន់ក្នុងការពង្រឹងចំណងទំនាក់ទំនងទ្វេភាគីក៏ដូចជាក្នុងក្របខ័ណ្ឌអាស៊ានទាំងមូលផងដែរក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចឌីជូនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនូវអំណរគុណជូនចំពោះប្រទេសសង្ហបុរីដែលបានចូលរួមចំណែកបណ្ដុះបណ្ដាលធនធានមនុស្សដល់កម្ពុជាដែលជាកត្តាសំខាន់ក្នុងការរួមចំណែកដល់ការស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញសម្ដេចឌីជូបន្តថាកម្ពុជាមាននិស្សិតជាច្រើនដែលបានស្វាស្វែងរកការបណ្ដុះបណ្ដាលនិងសិក្សានៅក្នុងប្រទេសសង្ហបុរីតាមរយៈអាហារូបករណ៍និងតាមរយៈការសិក្សាដោយមធ្យោបាយផ្ទាល់ខ្លួនសម្ដេចឌីជូបន្តថាក្រៅពីការរួមចំណែកដល់ការបណ្ដុះបណ្ដាលធនធានមនុស្សនៅកម្ពុជាសង្ហបុរីបានរួមចំណែកជួយដល់កម្ពុជាលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគដែលក្នុងនោះមានក្រុមហ៊ុនវិនិយោគជាច្រើនរបស់សង្ហបុរីបានធ្វើការវិនិយោគនៅកម្ពុជាក្នុងនោះរួមទាំងសេវាកម្មខាងផ្នែកសុខាភិបាលដែលសម្ដេចបានចាត់ទុកថាសង្ហបុរីបានក្លាយជាមជ្ឈមណ្ឌលនៃសេវាកម្មសុខាភិបាលដ៏មានប្រសិទ្ធភាពបំផុតមិនត្រឹមតែប្រជាជនកម្ពុជាប៉ុណ្ណោះទេប៉ុន្តែសម្រាប់ប្រជាជនក្នុងតំបន់និងពិភពលោកផងដែរក្នុងជំនួបពិភាក្សាគ្នានោះសម្ដេចឌីជូនាយករដ្ឋមន្ត្រីមានប្រសាសន៍ទៅកាន់លោកជំទាវហាលីម៉ាយ៉ាកូបដែលថា
ទំហំប្រជាកម្មទ្វេភាគីនៃប្រទេសទាំងពីរកាលពីឆ្នាំកន្លងទៅមានទំហំប្រមាណ 2,700 លានដុល្លារអាមេរិកទាំងនេះគឺវាមិនទាន់សមស្របទៅនឹងសក្តានុពលដែលប្រទេសទាំងពីរមានតាមរយៈនេះសម្ដេចបានស្នើដល់ភាគីសង្ហបុរីរិះរកមធ្យោបាយយ៉ាងណាដើម្បីឲ្យទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរមានការកើនឡើងថែមទៀតតាមរយៈការជំរុញការវិនិយោគនិងពិនិត្យឲ្យមានការបង្កើនជើងហោះហើរត្រង់នៃប្រទេសទាំងពីរឲ្យកាន់តែមានចំនួនច្រើនថែមទៀតដើម្បីបំពេញបំណងប្រាថ្នានិងសេចក្តីត្រូវការរបស់អ្នកទេសចរលោកជំទាវហាលីម៉ាយ៉ាកូបមានប្រសាសន៍ថ្លែងដល់អំណរគុណជូនចំពោះសម្ដេចនាយករដ្ឋមន្ត្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញជួបពិភាក្សាដោយផ្ទាល់ជាមួយនឹងលោកជំទាវនិងគណៈប្រតិភូតាមរយៈជំទាវពិភាក្សាគ្នានេះលោកជំទាវប្រធានរដ្ឋសភាក៏បានជម្រាបជូនសម្ដេចនាយករអំពីលទ្ធផលនៃជំនួបពិភាក្សារវាងលោកជំទាវជាមួយនឹងសម្ដេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភាកម្ពុជាក្នុងជំនួបពិភាក្សាគ្នានេះលោកជំទាវប្រធានមានប្រសាសន៍ថ្លែងដល់អំណរគុណជូនចំពោះសម្ដេចនាយករដ្ឋមន្ត្រីដែលបានអញ្ជើញទៅចូលរួមក្នុងពិធីបុណ្យសពអតីតនាយករដ្ឋមន្ត្រីលីខ្វាន់យូកាលពីខែមុននិងបានចាត់ទុកថាកម្ពុជាគឺជាប្រទេសទី1ដែលបានទទួលស្គាល់សង្ហបុរីនៅពេលដែលសង្ហបុរីទទួលបានឯករាជ្យភ្លាមៗដែលពេលនោះព្រះករុណាព្រះបរមរតនកោដ្ឋបានទទួលស្គាល់និងបានផ្ដើមនៅទំនាក់ទំនងការទូតជាមួយនឹងអតីតនាយករដ្ឋមន្ត្រីទី1របស់សង្ហបុរីគឺអាដាមលីខ្វាន់យូជាមួយគ្នានេះលោកជំទាវប្រធានក៏បានថ្លែងដល់អំណរគុណផងដែរជូនចំពោះសម្ដេចឌីជូដែលគ្រងនិងអញ្ជើញទៅចូលរួមពិធីប្រពខួបលើកទី50នៃទិវាបុណ្យឯករាជ្យរបស់សង្ហបុរីតាក់ទិនទៅនឹងការបណ្ដុះបណ្ដាលធនធានមនុស្សលោកជំទាវហាលីម៉ាយ៉ាកូបមានប្រសាសន៍ជម្រាបជូនសម្ដេចឌីជូនាយករដ្ឋមន្ត្រីថាកម្ពុជាគឺជាប្រទេសទី4នៅក្នុងតំបន់អាស៊ានដែលមានមន្ត្រីរាជការនិងនិស្សិតបានធ្វើការបណ្ដុះបណ្ដាលនៅក្នុងប្រទេសសង្ហបុរីជាមួយគ្នានេះលោកជំទាវបានសម្ដែងនឹងការពេញចិត្តក្នុងទំនាក់ទំនងជាមួយនឹងកម្ពុជាក្នុងនោះសង្ហបុរីគឺជាប្រទេសទី6ក្នុងទំនាក់ទំនងពាណិជ្ជកម្មនិងវិនិយោគជាមួយកម្ពុជាហើយតាមរយៈភាពជាដៃគូជិតស្និទ្ធនេះទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគនឹងមានការកើនឡើងនៅពេលខាងមុខនិងបានចាត់ទុកថាកម្ពុជាគឺជាគោលដៅទេសចរណ៍របស់សង្ហបុរីនិងសង្ឃឹមថានឹងមានការហោះហើរត្រង់ពីសង្ហបុរីមកកាន់កម្ពុជានិងពីកម្ពុជាទៅកាន់សង្ហបុរីកាន់តែមានចំនួនច្រើនទៀតនៅពេលខាងមុខក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ស្វាគមន៍ចំពោះគំនិតដូចផ្ដើមក្នុងការបង្កើតឲ្យមានសមាគមមិត្តភាពសភាកម្ពុជាសង្ហបុរីសម្ដេចនាយករមានប្រសាសន៍បន្តថាក្រៅពីទំនាក់ទំនងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលយើងត្រូវតែមានទំនាក់ទំនងក្នុងផ្នែកនីតិបញ្ញត្តិរវាងប្រជាជននិងប្រជាជនសមាគមនិងសមាគមអង្គការក្រៅរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលដើម្បីឲ្យការយល់ដឹងគ្នារវាងប្រជាជននិងប្រជាជននិងគ្រប់ស្រទាប់វណ្ណៈទាំងអស់កាន់តែល្អប្រសើរដែលនោះគឺជាការរួមចំណែកទៅទំនាក់ទំនងខាងផ្នែកនយោបាយដោយសារតែការធ្វើការរបស់រដ្ឋាភិបាលគឺត្រូវការពីផ្នែកសភាផងដែរ